វាអត់សិតគ្នាទេមីវាអត់សិតកូនមិនដូចស្នងជីចាយើងកន្លែងតុងទីអីចាបាត់តែនេះដែរនេះគេតោះលោមិនខឹងគេបាញ់ញ៉ាំនោះបាត់កំភ្នែកពីគាត់គ្នាណៃទៅឡើងយូរហើយបែករូបវិញតាពាកឈឺភ្នែកឈឺបងតែមិនពាកទេខ្លួនឯងពាកនឹងលុះដល់មែនទេវិញតាក៏ពាកខ្លួនអានឹងឯងយល់អត់ដូចតែគ្នាទេមិនថាមិនយកថាមិនលឹងទៅសូបងតែមើលទៅអត់នោះបងសារ៉ាចាំអត់ទេខ្ញុំធ្វើខោខ្ញុំភ្ញាក់សួរពូលោកនេះទេណាកណ្ដាលបបាកូនខ្ញុំខ្ញុំyou